សប្បាយពួកលោកគ្មានថ្ងៃយល់ពីអ្នកក្រទេគ្មានថ្ងៃដឹងទេថាពេលដែលអ្នកក្រគ្មានអេស៊ីមានអារម្មណ៍បែបណានោះពួកលោកបានតាមតែអង្គុយជាអង្គុយស្ដីថាមិនចេះរកស៊ីគឺនេះអីពួកលោកចាប់ប្រកាន់ខ្ញុំពួកលោកដែលសួរគេទីថាគេពេញចិត្តតែទីដែលសួរគេទីថាបើឲ្យគេរើសរឿងមានឱកាសបានធ្វើការនឹងការដេកស្លាប់នៅឯផ្ទះគេរើសយកមួយណាពួកលោកមិនដែលលំបាកនឹងណាលោកគ្មានថ្ងៃយល់ទីថាអ្នកក្រដែលមានដើមទុនជីវិតនេះតម្រង់តែបើកភ្នែកហាមាត់បានវេទនាលំបាកយ៉ាងណាធ្វើល្អគឺមិនដែលបានល្អទេធ្វើទៅក៏មើលមកខុសខ្ញុំលះបង់ខ្លួនឯងដើម្បីជួយមនុស្សដែលគ្មានអីស៊ីពួកលោកគិតថាងាយណាស់តែមិនទេជីវិតពួកលោកសុខសប្បាយពួកលោកគ្មានថ្ងៃយល់ពីអ្នកក្រទេគ្មានថ្ងៃដឹងទេថាពេលដែលអ្នកក្រគ្មានអីស៊ីមានអារម្មណ៍បែបណានោះពួកលោកបានតាមតែអង្គុយជាអង្គុយស្ដីថាមិនចេះរកស៊ីគឺនេះអីនេះហើយវិធីការរកស៊ីរបស់ខ្ញុំពួកខ្ញុំធ្វើដល់ស្លាប់នេះហើយពួកខ្ញុំវាខកអីទៅ